បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះថ្ងៃទី15ខែ5 2025ពុកម៉ែបងប្អូនបាទឥឡូវជាងរៀបកន្លែងទ្វារបងប្អូនបាទទ្វារអឺចង្ក្រានបាយពុកម៉ែបងប្អូនបាទទ្វារចង្ក្រានបាយបានប៉ុណ្ណេះមួយព្រឹកដោយសារថ្ងៃនេះគាត់សុំសម្រាប់មួយព្រឹកបាទសម្រាប់មួយព្រឹកសម្រាប់មួយល្ងាចបាទគាត់ធ្វើបានដល់ពេលព្រឹកនេះគាត់រៀបបានប៉ុណ្ណេះពុកម៉ែបងប្អូនបាទគាត់រៀបបានប៉ុណ្ណឹងហើយអឺស្អែកហើយយើងរៀបបន្តទៀតពុកម៉ែបងប្អូនបាទរៀបបានប៉ុណ្ណឹងប៉ុណ្ណេះបាទហើយស្អែកគាត់នឹងរៀបបន្តទៀតបាទថ្ងៃនេះគាត់សុំសម្រាប់មួយថ្ងៃល្ងាចគាត់ធ្វើបានតាមមួយព្រឹកទេដោយសារគាត់ធ្វើតែឯងទេពុកម៉ែបងប្អូនបាទគាត់ធ្វើតែឯងបាទនេះគឺយើងរៀបបានប៉ុណ្ណឹងហើយបងប្អូនបាទត្រង់នេះបន្ទប់ទឹកពុកម៉ែបងប្អូនបាទបន្ទប់ទឹកខាងក្រៅបាទមានបន្ទប់ទឹកខាងក្នុងមួយទៀតពុកម៉ែបងប្អូនបាទមានបន្ទប់ទឹកខាងក្នុងមួយទៀតបាទថ្ងៃនេះយើងធ្វើមិនទាន់ហើយទេពុកម៉ែបងប្អូនបាទនេះកន្លែងអឺអឺនេះអឺបង្គន់បងប្អូនបាទហើយកន្លែងស្តុកបង្គន់បាទហើយគេហៅស្អីទេមួយទៀតបងប្អូនភ្លេចបាត់ទៅបាទនេះយើងអត់ធ្វើមិនទាន់ហើយទេបងប្អូនបាទយើងគ្រាន់នៅលើគម្របលើកអីដាក់រួចរាល់អស់ហើយបាទយើងនៅបិទនៅអីភាសាទៀតបាទយើងនៅបិទនៅអីទៀតតាមហ្នឹងបាទនេះជញ្ជាំងខាងក្រោយបាទជញ្ជាំងខាងក្រោយចក្រានបាយយើងបាទចក្រានក្រោយចក្រានបាយហើយទៅខាងមុខនោះគឺយើងម្ដុំនេះយើងដាក់ឃ្លាំងពុកម៉ែបងប្អូនបាទឃ្លាំងដាក់អីវ៉ាន់បាទឃ្លាំងដាក់អីវ៉ាន់ធ្វើឃ្លាំងដាក់អីវ៉ាន់នៅម្ដុំទៅនេះបាទយើងធ្វើឃ្លាំងមួយតសនេះមកដល់តសនេះពុកម៉ែបងប្អូនបាទសហ្នឹងមកដល់សហ្នឹងបាទសម្រាប់ដែលយើងធ្វើឃ្លាំងយើងដាក់អីវ៉ាន់បាទឃ្លាំងដាក់អីវ៉ាន់ហើយខាងនោះបន្ទប់ទឹកមួយទៀតពុកម៉ែបងប្អូនបាទខាងនោះបន្ទប់ទឹកមួយទៀតបាទនៅខាងនេះបន្ទប់ទឹកមួយទៀតនេះបន្ទប់ខាងក្នុងបាទបន្ទប់ខាងក្នុងបន្ទប់ទឹកខាងក្នុងបាទនេះបន្ទប់ទឹកខាងក្នុងផ្ទះពុកម៉ែបងប្អូនបាទក្នុងផ្ទះក្នុងសម្រាប់ខាងក្រៅបាទហើយឥដ្ឋដែលយើងបោះទាំងអស់ចំនួន1តោនពុកម៉ែបងប្អូនបាទបោះឥដ្ឋចំនួន1តោនបាទយើងរៀបបានខ្លះហើយបាទហើយប៉ុណ្ណឹងប្រហែលជាអាចនឹងគ្រប់ពុកម៉ែបងប្អូនបាទអាចនឹងគ្រប់បាទខ្វះខាតឬក៏យ៉ាងម៉េចចាំយើងគិតគូរបន្តទៀតបាទហើយតនេះបន្ទប់របស់ម៉ាក់បាទរបស់ម៉ាក់ទាំងប៉ាបាទយើងធ្វើទៅនេះគឺចក្រានបាយបងប្អូនបាទទៅនេះទៅនេះយើងធ្វើចង្ក្រានបាទចង្ក្រានបាយនៅចំតនឹងបាទចង្ក្រានបាយទៅនេះកន្លែងបន្ទប់គេងបន្ទប់គេងយើងនៅខាងក្នុងពុកម៉ែបងប្អូនបាទបន្ទប់គេងយើងនៅខាងក្នុងនេះបន្ទប់គេងបាទបន្ទប់គេងនៅខាងក្នុងនេះសម្រាប់ប៉ានិងម៉ាក់បាទបន្ទប់នឹងបន្ទប់ទាំងអស់ចំនួន2បន្ទប់ពុកម៉ែបងប្អូនបាទចំនួន2បន្ទប់អចំនួន3បន្ទប់និងបន្ទប់ទទួលភ្ញៀវមួយបាទនិងបន្ទប់ទទួលភ្ញៀវមួយទ្វារយើងដាក់ទ្វារសវត្ថភាពពុកម៉ែបងប្អូនបាទយើងប្រើទ្វារសវត្ថភាពទាំងអស់តែម្ដងបាទទាំងទ្វារមុខទ្វារក្រោយទ្វារក្នុងផ្ទះបាទទ្វារក្នុងផ្ទះគឺទ្វារបន្ទប់គឺទ្វារសវត្ថភាពបាទទ្វារមុខផ្ទះគឺទ្វារសវត្ថភាពបាទទ្វារ2បាទទ្វារបើក2នេះធ្វើទ្វារបើកតែមួយទេបាទខាងក្រោយចក្រានបាយនេះវាចំនួនប្រហែលជា8ម៉ែត្រជាងបងប្អូនបាទខាងក្រោយចក្រានបាយនេះ8ម៉ែត្រជាងបាទ8ម៉ែត្រយើងតមកខាងក្រោយសម្រាប់យើងធ្វើចក្រានបាយបន្ទប់ទឹកហើយនឹងឃ្លាំងដាក់អីវ៉ាន់បាទធ្វើឃ្លាំងដាក់អីវ៉ាន់អញ្ចឹងយើងធ្វើនេះយើងធ្វើឲ្យធំទលាយបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់មកពីចិត្តឆ្ងាយគាត់មកលេងអីចឹងទៅបងប្អូនមកជួបជុំគ្នាមកលេងមកអីចឹងទៅបាទយើងមានទីធ្លាសម្រាប់ទទួលបាទមានបន្ទប់ទឹកបន្ទប់អីសម្រាប់ទទួលគាត់បាទហ្នឹងហើយធ្វើឲ្យធំតែម្ដងបាទយើងធ្វើនេះក៏វាអស់ច្រើនណាស់ដែរពុកម៉ែបងប្អូនបាទតែប៉ុន្តែយ៉ាងណាក៏ដោយយើងធ្វើតាមកម្លាំងសមត្ថភាពយើងបាទយើងធ្វើបន្តិចម្ដងតិចម្ដងបាទយើងធ្វើអត់ឈប់ទេបាទក៏និយាយទៅយើងធ្វើយូរគ្រាន់បើដែរបងប្អូនបាទធ្វើយូរគ្រាន់បើដែរតែប៉ុន្តែតាមតែធ្វើគឺផ្ទះរួចអស់ហើយតែប៉ុន្តែយើងនៅធ្វើបន្តទៀតនៅបន្ទប់ទឹកបន្ទប់អីចឹងណាបងប្អូនផ្ទះយើងបានបោករួចអស់ហើយបងប្អូនបាទបោកចាប់ជ្រីចាប់អីរួចអស់ហើយបាទបោកសីអីរួចអស់ហើយពុកម៉ែបងប្អូនបាទនៅតែបៀកថ្នាំតែមួយមុខទេពុកម៉ែបងប្អូនបាទនៅតែបៀកថ្នាំតែមួយមុខទេបាទយើងបៀកថ្នាំហើយគឺយើងអាចលាបថ្នាំបានណាបាទបាទយើងគ្រាន់តែបៀកហើយយើងអាចលាបថ្នាំបានណាបាទ ហើយចក្រានបាយយើងនៅបោកបងប្អូនបាទយើងនៅបោកឲ្យស្អាតបាទបោកឲ្យស្អាតហើយយើងលាបថ្នាំតែម្ដងបាទយើងអត់បៀកទេបាទយើងលាបថ្នាំតែម្ដងអញ្ចឹងក៏សន្សំសន្សំពុកម៉ែបងប្អូនបាទសន្សំទៅបន្តិចម្ដងតិចម្ដងតិចម្ដងបាទយូរទេនឹងរួចហើយបងប្អូនបាទខំប្រឹងឲ្យឆាប់ហើយបាទខំប្រឹងឲ្យឆាប់ហើយបានហើយទៅយើងបានអឺផ្ទះសម្បែងបានរស់នៅស្រួលអត់ពិបាកបាទយើងអត់មានផ្ទះអត់មានសម្បែងយើងក៏វាពិបាកក្នុងការរស់នៅដែរបងប្អូនបាទហ្នឹងហើយអញ្ចឹងបើយើងធ្វើផ្ទះយើងអស់តាមមកប្រើទៅបាទអស់ប្រើទៅយើងធ្វើផ្ទះហើយយើងអាចសន្សំលុយសន្សំកាក់វិញបានដែរបងប្អូនបាទតែយើងធ្វើផ្ទះសម្បែងយើងអត់អសល់លុយទេបងប្អូនបាទយើងចំណាយទៅការធ្វើផ្ទះសម្បែងរបស់យើងហ្នឹងបាទយើងអស់ហើយបាទហើយយើងធ្វើផ្ទះហើយមានទីលំនៅទីជម្រកហើយគឺយើងអាចក្រោយទៀតយើងរកបានយើងអាចសល់ហើយពុកម៉ែបងប្អូនបាទយើងអាចសល់ហើយបាទយើងអាចសល់អឺនិយាយទៅវែងក្រនបានដែរពុកម៉ែបងប្អូនបាទតាំងពីមុខរហូតដល់ក្រោយបាទរហូតដល់ក្រោយគឺវែងបាទផ្ទះចូលប្រហែលម៉ែត្រទេនៅតាមខ្ញុំអឺនេះទៅវែងក្រនបើដែរពុកម៉ែបងប្អូនបាទវែងតាំងពីមុខមកបាទតាំងពីមុខមកដល់ក្រោយបាទយើងតមកខាងក្រោយដើម្បីធ្វើចក្រានបើយើងធ្វើនោះយើងធ្វើតែផ្ទួផ្ទះទេពុកម៉ែបងប្អូនបាទយើងធ្វើតែទួផ្ទះហើយយើងតមកខាងក្រោយនេះសម្រាប់ចក្រានបាយបន្ទប់ទឹកហើយនឹងអឺឃ្លាំងដាក់អីវ៉ាន់បាទឃ្លាំងដាក់អីវ៉ាន់អរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទបានចូលទស្សនានៅ Channel YouTube របស់ខ្ញុំបាទកុំភ្លេចជួយចុច Like ចុច Share ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីថ្មីតាក់ទងនឹងការសាងសង់ផ្ទះបាទឬការធ្វើផ្ទះជាដើមបាទអរគុណបាទចង់បញ្ជាក់ពុកម៉ែបងប្អូនដែរបាទផ្ទះនេះគឺគឺម៉ូតផ្ទះក្រពើ5ពុកម៉ែបងប្អូនបាទគឺម៉ូតផ្ទះក្រពើ5ទទឹងបាទទទឹង6បាទបដោយប្រហែលជាវែងបងប្អូនបាទខ្ញុំក៏ភ្លេចដែរនឹងប្រហែលជាប្រហែលម៉ែត្រមកទេបាទបដោយវែងបាទ